កាលយើងឆ្នាំកន្លងទៅគឺនៅឆ្នាំ2015-16បាទស្អីគឺសាលាយើងខ្ញុំបានមានបញ្ហាគឺដងខូចហើយនៅពេលនោះគឺចំអាកាសធាតុដែលក្តៅខ្លាំងហើយពេលនោះឯងគឺកុមារនោះគឺពេលវាលេងគឺអត់មានទឹកលាងដៃឬទូអៅដៃអៅកខ្វក់បាទគឺហើយពេលហូបនំចំណីទៅគឺអត់មានអនាម័យពិសេសគឺការដាក់បង្គន់បង្គន់គឺយ៉ាងដែរអត់ដឹងថាយើងត្រូវបានបាត់បង្គន់ក្នុងមួយរយៈដឹងថាយើងសន្សំចៃទឹកព្រោះវាក្តៅបាទពេលនោះឯងគឺសិស្សត្រូវមកយឺតម៉ោងឬក៏ឈប់តែម្ដងអវត្តមានតែម្ដងអត់ស្ូវបានទៀងទាត់ទេពេលមានគ្រោះមហន្តរាយកើតឡើងបញ្ហាដែលសំខាន់សម្រាប់សាលារៀនគឺបញ្ហាទឹកស្អាតដោយសារកុមារហ្នឹងគឺគាត់អត់មានទឹកសម្រាប់ហូបហើយក៏ដូចជាប្រើប្រាស់នៅក្នុងបង្គន់អនាម័យទេជាក់ស្ដែងនៅក្នុងគ្រោះរាំងស្ងួតនៅឆ្នាំ2016ហ្នឹងអង្គការ Save the Children យើងបានទទួលថវិកាអំពីមូលនិធិ Prudent ដើម្បីធ្វើការងារឆ្លើយតបរៀងរាល់លើកក្នុងការឆ្លើយតបទៅនឹងគ្រោះមហន្តរាយអង្គការ Save the Children បានទុកការងារពង្រឹងសមត្ថភាពរបស់សាលាសម្រាប់ទប់ទល់នឹងគ្រោះមហន្តរាយនៅពេលអនាគតគឺជាបញ្ហាចម្បងជាឧទាហរណ៍គឺយើងបានសាងសង់អាងមួយដែលមានទ្រង់ទ្រាយធំហើយអាចធានាបានថាអាងហ្នឹងគឺអាចគ្រប់គ្រងទឹកសម្រាប់ប្រើប្រាស់ក្នុងសាលារហូតដល់ទៅ3ខែបើសិនជាមានគ្រោះរាំងស្ងួតកើតឡើងគម្រោងដែលធ្វើឲ្យមានភាពធន់មាំចំពោះក្រុមហ៊ុនត្រាយរបស់អង្គការ Save the Children យើងយល់ថាជាគម្រោងមួយដែលល្អនិងមានអត្ថន័យចំពោះសហគមន៍មូលដ្ឋានគម្រោងនេះបានកសាងនៅហេដ្ឋារចនាសម្ព័ន្ធដែលវាមានលក្ខណៈរឹងមាំនិងនិរន្តរភាពហើយដែលអាចប្រើប្រាស់ទប់ទល់ទៅនឹងស្ថានភាពនៃក្រុមហ៊ុនត្រាយផ្សេងៗមួយវិញទៀតយើងខ្ញុំបានឃើញដោយផ្ទាល់នៅលទ្ធផលនិងផលជីវវិជ្ជមានដែលគម្រោងនេះបានបង្កើតជាពិសេសនោះគឺយើងឃើញអាធមូលដ្ឋានលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងឪពុកម្ដាយក៏បានចូលរួមនៅក្នុងការកសាងហើយក៏បានចូលរួមនៅក្នុងការថែទាំនៅសមិទ្ធផលដែលគម្រោងបានកសាងជូនចំពោះក្រុមហ៊ុន Prudent កម្ពុជាក៏ដូចជាមូលធី Prudent យើងយល់ថាការកសាងនៅអនាគតមួយដែលមាននិរន្តរភាពវាមានសារៈសំខាន់ហើយយើងសង្ឃឹមថាគម្រោងនេះនឹងត្រូវបានអនុវត្តបន្តថែមទៀតនៅក្នុងតំបន់ផ្សេងទៀតនៃប្រជាជាតិកម្ពុជាបាទឥឡូវនេះសាលានេះខ្ញុំលែងបារម្ភពីការខ្វះខាតទឹកទៀតហើយដោយសារសាលានេះខ្ញុំមានអាងទឹកមួយដ៏ធំហើយអាងទឹកនេះឯងគឺបានផ្ដល់សារៈប្រយោជន៍ជាច្រើនដល់សាលាខ្ញុំគឺមានទឹកប្រើប្រាស់សម្រាប់ឲ្យកុមារលាងដៃកុមារចូលបង្គន់ហើយកុមារនោះឯងគឺមានការប្រែប្រួលពេលដែលបានទឹកនេះគឺគាត់បានទេសម្អាតដៃទេប្រើប្រាស់បង្គន់ហើយគឺគាត់មករៀនគឺមានភាពសុខរីករាយទឹកមុខញញឹមហើយខ្ញុំសូមថ្លែងអំណរគុណយ៉ាងខ្លាំងដល់ម្ចាស់ជំនួយដែលបានផ្ដល់ជាថវិកាដើម្បីកសាងអាងទឹកនេះឡើងខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំអាចមករៀនក្នុងសាលារបស់ខ្ញុំនេះបានតែខែប្រាំងតែខែវស្សាខ្ញុំមានសិទ្ធិមករៀនក្នុងសាលាដែលមានសុវត្ថិភាពនិងបរិស្ថានល្អ